ចសូមក្រុមនឹងជម្រាបសួរទូរទស្សនិកជនជាទីក្រុមនឹងជាទីមេត្រីចាសូមស្វាគមន៍មកកាន់ការជំជួយនៅព័ត៌មានកំសាន្តរីញូរបស់ទូរទស្សន៍ BTV ដែលនឹងខ្ញុំឯណាតែងតែលើកយកមកជំជួយនៅព័ត៌មានដែលទាក់ទងទៅនឹងសិល្បករសិល្បករនីល្បីៗនៅក្នុងប្រទេសកម្ពុជារឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍មិនថានៅក្នុងស្រុកឬក៏នៅក្រៅស្រុករួមជាមួយនឹងតារាល្បីៗជាច្រើននៅជុំវិញពិភពលោកផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី eNews សនិកជនជាទីក្រុមនឹងជាទីមេត្រីគ្នាថ្ងៃនេះគឺជាថ្ងៃសុខថ្ងៃចុងសប្តាហ៍ដែលសម្រាប់ស្អែកនៅខាងស្អែកនេះគឺបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជានឹងមានដំណើរកំសាន្តទៅតាមបណ្ដាខេត្តផ្សេងៗក៏ដូចជាអ្នកខ្លះហ្នឹងក៏ឈប់សម្រាកនៅផ្ទះហើយសម្រាប់ព័ត៌មានកំសាន្តយើងនៅថ្ងៃនេះក៏មានការជម្រាបជូននៅព័ត៌មានដែលតាក់ទងទៅនឹងលោក VJ Hero ដែលត្រូវបានគេថែតាំងជាអាយអគ្គរដ្ឋទូតសុឆន្ទៈប្រចាំសមាគមអៃរាវតាហើយនៅពេលនេះដែលនេះគឺជាដំណឹងល្អមួយសម្រាប់អ្នកគាំទ្ររបស់លោកផងដែរពិធីករសម្បូរវោហារលោក Hero ដែលមានឈ្មោះពិតហៅថាមុំសាមេតកាលពីពេលថ្មីៗនេះគឺត្រូវបានសមាគមមូលនិធិអភិរក្សសត្វដំរីខ្មែរអរិយវតាគឺបាននៅក្នុងការតែងតាំងជាអគ្គរដ្ឋទូតសុឆន្ទៈប្រចាំសមាគមដៃគូជាមួយនឹងពិធីការនីកញ្ញាឌួងហ្សូលីដានៅក្នុងតំណែងនេះគឺតារាប្រុសស្រីទាំងពីរឌួងនេះស្ម័គ្រចិត្តចូលរួមថែរក្សាអភិរក្សដំរីពលគឺមិនទទួលបាននូវផលប្រយោជន៍អ្វីមកវិញនោះទេប៉ុន្តែដើម្បីចូលរួមកិច្ចការងារសង្គមនៅក្នុងការអភិរក្សដំរីខ្មែរតែប៉ុណ្ណោះនេះពេលកន្លងមកនេះពិធីការនីកញ្ញាឌួងហ្សូលីដាគឺត្រូវបានសមាគមអៃរាវតាតែងតាំងជាទូតសុឆន្ទៈប្រចាំសមាគមមិនបានប្រមាណថ្ងៃផងស្រាប់តែពិធីករលោក Hero ក៏ត្រូវបានសមាគមតែងតាំងជាទូតសុឆន្ទៈផងដែរបើតាមសម័យខ្លួនបានឲ្យដឹងផងដែរថាការទទួលបានទូតនីតិនេះគឺលោកត្រូវចំណាយពេលវេលាដើម្បីចូលរួមការងារជាមួយនឹងសមាគមបើទោះបីជាមានការងារផ្ទាល់ខ្លួនរវល់ក៏ដោយគឺត្រូវតែឆ្លៀតពេលជួយដល់សមាគមជាប្រចាំលោកបានបន្ថែមទៀតថាចាប់អារម្មណ៍លោកបានបន្ថែមទៀតថាលោកចាប់អារម្មណ៍ការងារដែលទទួលបានទៅពេលនេះព្រោះថាសម្លឹងឃើញថាចំនួននៃសត្វដំរីកម្ពុជាបច្ចុប្បន្នគឺមានការបាត់បង់គួរឲ្យកត់សម្គាល់បើតាមការឲ្យដឹងនៅក្នុងខេត្តរតនគិរីគឺចំនួនសត្វដំរីគឺមានត្រឹមតែ4ក្បាលប៉ុណ្ណោះមូលហេតុនេះគឺទៅធ្វើឲ្យលោកគឺមានចិត្តនៅក្នុងការចង់ចូលរួមអភិរក្សសត្វដំរីដើម្បីជាផ្នែកមួយជួយស្រោចស្រង់ជីវិតសត្វដំរីកម្ពុជាដែលចិត្តបាត់បង់ទៅហើយនោះខណៈមកទល់នឹងពេលបច្ចុប្បន្ននេះសត្វដំរីទូទាំងប្រទេសគឺនៅសល់តែជាង60ក្បាលប៉ុណ្ណោះព្រោះសត្វប្រភេទនេះគឺត្រូវបានគេដឹងថាកំពុងតែប្រឈមនឹងការបាត់បង់មិនថានៅកម្ពុជាទេគឺនៅទូទាំងពិភពលោកតែម្ដងសូមជម្រាបជូនផងដែរថាមូលនិធិសមាគមអភិរក្សសត្វដំរីអៃរាវតាគឺបានបង្កើតឡើងជាង4ឆ្នាំមកហើយក្នុងគោលបំណងអភិរក្សសត្វដំរីដែលនៅសេសសល់នៅក្នុងខេត្តភីអេសានជាពិសេសគឺបានផ្ដល់ឱកាសឲ្យភ្ញៀវទេសចរទទួលបានភាពស្និទ្ធស្នាលជាមួយនឹងសត្វដំរីផងដែរការចូលរួមដោយកម្លាំងកាយនិងកម្លាំងចិត្តរបស់តារាប្រុសស្រីទាំងពីរឌួងគឺលោក Hero និងកញ្ញាឌួងហ្សូលីដាក្នុងនាមជាអគ្គរដ្ឋទូតសុឆន្ទៈគឺមានសារៈសំខាន់ណាស់ក្នុងការផ្សព្វផ្សាយសកម្មភាពនិងបញ្ហានានាដល់មហាជនឲ្យបានដឹងពីសត្វដំរីនៅកម្ពុជានិងចូលរួមអភិរក្សទាំងអស់គ្នា
ចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីនេះគឺជារឿងល្អមួយដែលលោកហេរ៉ូបានចូលរួមនៅក្នុងសមាគមនៅក្នុងការបង្ហាញក៏ដូចជាផ្សព្វផ្សាយអរិយប្រវត្តិនៅក្នុងប្រទេសកម្ពុជាចូលរួមអភិរក្សនិងថែរក្សាសត្វដំរីឲ្យបានល្អនិងបានគង់វង្សយូរអង្វែងដែលនេះគឺជាកេរដំណែលរបស់ខ្មែរយើងផងដែរ